សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីក្រោយរងការវិប្រហារឿងមានស្រីក្រៅបន្ទាប់ពីបង្ហោះថាស៊ីនយូប៊ីនជាកូនស្រីរបស់ខ្លួនពេលនេះតារាជើងចាស់យិនយ៉ុងយុតបានងាមបានចូលខ្លួនមកបកស្រាយហើយចាមុននឹងចូលដល់អត្ថបទនៃព័ត៌មានសូមប្រិយមិត្តសូមជួយ Subscribe ហើយនិង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃថ្មីថ្មីនេះផ្ទុះការភ្ញាក់ផ្អើលពេញបណ្ដាញសង្គមដោយតារាចម្រៀងនិងសម្ដែងជើងចាស់ថៃយិនយ៉ុងយុតបានងាមបានបង្ហោះថាតារាសម្ដែងស្រីស្រស់ស្អាតរបស់ខ្មែរស៊ីនយូប៊ីនជាកូនស្រីរបស់ខ្លួនដោយការភ្ញាក់ផ្អើលនេះបានធ្វើឲ្យរង្គោះរង្គើដល់សង្គមសិល្បៈថៃជាខ្លាំងដោយមានមនុស្សមួយចំនួនបានវាយប្រហារលោកយិនយ៉ុងថាលួចមានស្រីមានកូនឡើងពេញក្រមុំខណៈពេលដែលខ្លួនមានភរិយាជាជនជាតិថៃរួចហើយតែពេលនេះលោកយិនយ៉ុងបានចូលខ្លួនមកបកស្រាយក្នុងកម្មវិធីគុយសាប់សាវរបស់ស្ថានីយ៍ទូរទស្សន៍31ចាស់គឺលេខ31 1 HD ឲ្យដឹងថានេះគឺជាការយល់ច្រឡំនោះទេដោយកញ្ញាស៊ីនយូប៊ីនពិតជាកូនស្រីរបស់គាត់មែនតែជាកូនស្រីនៅក្នុងខ្សែភាពយន្តដែលកំពុងតែសម្ដែងតែប៉ុណ្ណោះចំពោះរឿងមានស្រីមានអីមិនមែនជាការពិតនោះឡើយចាស់ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាស់សូមអរគុណសូមគោរពលា